្រមហាមនីសីតាអាកាត់ព្រៃប្រសាលកាបួនជ្រុងច្រឡងដងព្រៃជាទីសុខរមនីសម្រាប់ជីវិតខ្ញុំព្រៃប្រសាលលោណាជាទីមេត្រីនៅរាត្រីនេះវងលខោនរស្មីពន្លឺពលយើងខ្ញុំសូមនាំជាមួយនឹងទាំងសេរីភាពលខោនមស័កមួយរឿងដ៏ល្អឯកដែលមានចំណងជើងថាយៈជំពាក់លុយអង្ការសូមជួយរំទស្សនាដូចតទៅត្រង់រនី
សវណ្ណរតនាវងបានចេញចាកអំពីសម្ដេចព្រះមហាមនីសីតាអាកាត់ព្រៃប្រសាលកាបោជ្រុងជ្រងច្រឡងដងព្រៃជាទីសុខរមនីសម្រាប់ជីវិតខ្ញុំព្រៃប្រសាលលលណាWe'll be right back.
យើងសូមប្រាប់ឯងទៅចុះថាពិភពលោកគេត្រូវការសុខសន្តិភាពសេរីភាពនិងអធិបតេយ្យភាពនិងភាពសុខសាន្តក្នុងការអភិវឌ្ឍសង្គមជាតិឲ្យមានការរីកចម្រើនក៏ប៉ុន្តែអាស្មេះមិញនេះនិងភាពទោសៈមោហៈរបស់មហាក្រុងមាររងជាពីរងបង្កជុះភៀងបកបោដល់មហានគរទុនខ្សោយធ្វើបាបប្រជារាស្ត្រចាប់បង្ខំម្ចាស់ស្ត្រីព្រមទាំងប្រជាមត្រាមត្រីដូច្នេះយើងនឹងតតាំងជាមួយឯងហើយដើម្បីការពារសុខសន្តិភាពអើបានន័យថាអើចង់រារាំងហើយចង់លេលេមិនឲ្យយើងគ្រប់គ្រងនីតិធាននេះបើអញ្ចឹងទេមានតែការប្រយុទ្ធធ្វើសឹកសង្គ្រាមជាមួយគ្នាតែប៉ុណ្ណោះលោកស្ត្រាមត្រីតតាំងឯងអើអរ៉ៃអាយនេះពិតជាខុសខើណាស់អាយ៉ាកំណាច់អាយ៉ាប៉ពួករបស់មហាក្រុងមាននេះតើនេះយើងស្អប់ណាស់ស្អប់យ៉ាងម៉េចស្អប់យ៉ាដូចពួកឯងហ្នឹងអាយ៉ានោះយ៉ាណានោះអាយ៉ាចាញ់គេហើយចាញ់គេហើយណាយ៉ាបងនោះយ៉ាអូយ៉ាទៅនេះទេអូយ៉ាតែដល់បាត់តាអាយស្គងទៀតអាយស្គងរែទេពួកអាយ៉ាចឹងរ៉ៃបាទពុតជាគ្រោះថ្នាក់ជាមួយយកបាទគឺយកបាទទៅក្បាលបាទជំរាបសួរបងអើយសុំទោសបងយកខ្ទឹមទៅសិនហ៎អូនមានរឿងអីអូនអ្នកណារំលងអូនទៀតហើយបាទជំរាបសួរលោកគ្រូបាទជំរាបសួរជំរាបសួរបងប្រុសបាទជំរាបសួរលោកគ្រូភ្លេងផងធានបាទអរគុណណាស់លោកគ្រូហើយមួយទៀតលោកគ្រូខាងវងលោកខោនលោកគ្រូមានពន្យាមអីដែរហើយលោកគ្រូបានកកើតទីពេលណាឆ្នាំណាដែរលោកគ្រូអឺក្រមលខវសៈមហាជនអលសំអាងវងទី1រីកពេញដែរក្នុងច្បាប់វងទី1សុំអាជីវកម្មច្បាប់រាជរដ្ឋាភិបាលបានបានហើយកកើតនៅថ្ងៃទី27ខែ3ឆ្នាំ2007មកដល់ឥឡូវ20ឆ្នាំបាទមកដល់ឥឡូវនេះបាទឆ្នាំ2024តើការជួលអវងលខោលោកគ្រូទៅសំដែងនៅតាមកម្មវិធីផ្សេងៗសម្បូរទេតាមរដូវកាលផ្សេងៗសម្រាប់ខ្ញុំក្រុមខ្ញុំនិយាយចំគឺច្រើនបាទបាទមានច្រើនតែសារអីដែលសារតែទីមួយយើងសំដែងរសារក្បួនខ្នាតក្បាច់ក្បោហើយរសារតម្រង់បានល្អប្រសើរបាទបានត្រូវលោកគ្រូក៏ប៉ុន្តែដោយសារតែយើងតស៊ូនិងមនសិការស្នេហាជាតិលើវិស័យវប្បធម៌អញ្ចឹងកាលណាយើងខិតខំទ្រទ្រង់ផែសារដល់ត្រឹមត្រូវបណ្ដោះបណ្ដាអ្នកបន្តវេនក្មេងៗនេះគឺបាទបាទបាទអញ្ចឹងបន្តមកអ្នកខ្ញុំចំណងក្រោយបានច្រើនទៅដើម្បីអត់ពីយើងទៅគាត់ស្នងបាទស្បាគាត់ស្នងនៅតែរីកចម្រើនហើយបាទបាទហើយជាក់ស្ដែងបើថាការរៀបចំសម្ដែងជាតួអង្គក្នុងវងលខោនគឺឆ្លៀកពាក់បងប្អូនអើយបងប្អូនមិនងាយទេបបាក់ណាហាប់ឯអូនហំតឹងណែនគូមុខគូមាត់នឹងតួអង្គបងប្រុសតួអង្គយកចេះបាទសំដែងសំដែងសឹងថាមួយជីវិតបងប្អូនមិនស្គាល់មុខពិតផងចាបាទតួអង្គយកគឺអញ្ចឹងម៉ែឲ្យគាត់គូ2ម៉ោងទៅ3ម៉ោងមិនគូហើយហើយអាមសៅហ្នឹងគឺថារោលមោះណាស់បាទហត់ណាស់បាទថប់តឹងណែនទាំងតួអង្គយកតួអង្គបងដែលទៀបចំស្អាតដូចជាខាងតួអង្គបងបងខាងស្រីស្រីបាទហើយនៅឆ្លៀកអញ្ចឹងមកយប់ទល់ភ្លឺគឺបបាក់ខ្លាំងណាស់សំលៀកបំពាក់ដាច់ដេនេះគឺដេផ្ទាល់ដៃបាទគឺមួយគ្រឿងយ៉ាងតិចក៏3ខែដែរអូយបងប្អូនបាទចា
ដោយសារនិយាយចំមកខ្ញុំក៏អរគុណភរិយារបស់ខ្ញុំដែលគាត់ទូឯងនៅក្នុងក្រុមអលសម្អាងហើយគាត់ជាអ្នករៀបចំសម្លៀកបំពាក់គ្រឿងហ្នឹងហើយនឹងបងអូនព្រមរដ្ឋាបាទបាទការដេបក្បូរបាច់ជាក្បាច់នៅផ្ទាល់ដៃក្រុមការងារជាពិសេសភរិយារបស់ខ្ញុំលៀបសុភ័ណ្ឌហ្នឹងគាត់អ្នករចនាបាទកែមែនតើអរគុណណាបងឃើញថាឥឡូវវគ្គនេះយើងវគ្គតម្រង់នៃបង្ហាញជូននៅខាងលខោនសាហើយវគ្គក្រោយយើងដល់វគ្គហៅថាទៅវិញទៅវិញជិះល្មមសោះហ្នឹងនិយាយពីកាច់អើយកាច់ឡៃខ្លៃខ្លៃចម្លែកមែនបងអីបានទៅណាបានទៅបានទៅមកផ្ទះហ្នឹងឡើងហើយបងប្អូនជាទីស្រឡាញ់ដែរយើងចូលដល់វគ្គចំអិនម្ហូបក្នុងកម្មវិធីសាដូចឆាបអញ្ចឹងវគ្គនេះគឺអត់មានសម្ដែងជាតួអង្គយក្សឬមួយក៏តួអង្គថ្លុកអាម៉ាឬមួយក៏ព្រះអង្គអីទេបាទគឺលោកគ្រូហើយនឹងកូនសិស្សអញ្ចឹងមានថាវគ្គនេះកូនសិស្សអ្នកចំអិនម្ហូបឲ្យលោកគ្រូឆៃលោកគ្រូពិសាចា៎អញ្ចឹងចាំសួរពីយោបល់លោកគ្រូវិញចង់ពិសាអីដែរលោកគ្រូឲ្យម្ហូបដល់ចូលចិត្តជាប្រចាំថ្ងៃផ្លៃគេនេះផ្លៃត្រង់អីដោយសារតែធ្លាប់តែតែងគ្រឿងលខោនណាគឺពេលហ្នឹងគេធ្វើមកហូបឲ្យហូបស្រាប់បាទតែបាយជាតម្រេពីសំដែងបាយឲ្យជាអ្នកលខោនសាកសមត្ថភាពទៅវិញយ៉ាងដឹងយកមិនដែរយកយកចាំហូបអីដែរយកចាំឆៃសាច់ខ្លាតម្រៃឬមួយក៏ចាំហូបជាហតដកស្រាប់តែខ្ញុំវិញពីសាគ្រាប់តែក្នុងព្រៃឆៃឆ្លុះរមៀសគោព្រៃបាទបានឆែកដល់មកសាកនេះមកហូបមនុស្សសាគឺឆ្ងាញ់ចឹងតែតិចតែរសជាតិយ៉ាងណាมันអាចបពេញនឹងក្កែះបាទបានទេមកទៅអូជាក់ស្ដែងលោកគ្រូយកបើសិនតែយើងចង់ហូបខ្លាតម្រៃឆ្លុះព្រៃអីគឺហូបមកពេលហើយនៅប៉ោះចាំព្រះអស់ហើយឥឡូវយើងហូបជាមហូបមនុស្សសាវិញចាតែចេះស្ដាយលោកគ្រូជួយចិត្តភាសាជាប្រចាំថ្ងៃថាមហូបលោកគ្រូជួយចិត្តភាសាថាឆ្ងាញ់សាច់អីគេចង់ដឹងថារសជាតិសាច់ត្រីហើយនឹងបកងបកាដល់មើលតើមានរសជាតិយ៉ាងណាទៅខាងរបស់លោកនេះរស់ឆៃរស់តែថ្លៃថ្លៃឆ្ងាញ់ចឹងលោកគ្រូយកចាំភាសាបកងមិនមែនខ្ញុំចង់សាក់បកងកងដែលលឺល្បីនៅឋានកណ្ដាលថាបកងឡើងថ្លៃបាទអញ្ចឹងកូនសិស្សអាចធ្វើបានទេពាក់ព័ន្ធមួយបកងមិនដឹងថាស្ងោរតង់យ៉ាំងោរជ្រក់ឬមួយក៏បកកអាំងបកងពងអីទៅណាតែអត់ដឹងទេជាមួយម្រេចអីអញ្ចឹងទៅមើលសមត្ថភាពតើបងប្រុសបាទមែនអត់មែនដែរបើសិនជាធ្វើហូបនឹងជាមួយនឹងបកងបាទសម្រាប់ខ្ញុំគឺអត់ដឹងជាមួយលទ្ធផលសិនអឺទៅខាងបងអូនស្រីវិញបើខាងបងអូនសង្ឃឹម 5% 5% បាទអញ្ចឹងមិនសង្ឃឹមតែបានហូប 5% នោះតែសង្ឃឹមតើយើងសាកសិនចាបាទអញ្ចឹងសូមអញ្ជើញខាងបងអូនស្រីអ្នកទៅចម្អិនម្ហូបមុនចាអូខេអូខេទាំងអាចឡើងទៅកន្លែងទាំងក្រានបាយបានបាទអរគុណច្រើនបាទបងប្អូនអ្នកទស្សនាជាទីស្រឡាញ់បាទកម្មវិធីរបស់យើងបាទសាដូចឆាបចាប់ផ្ដើមរយៈពេល15នាទីជាមួយនឹងក្រុមទី1បាទសូមចាប់ផ្ដើមបងយាយផ្លែដាំទឹកដាំទឹកស្រកកងឆ្នាំងមកកាន់ខ្ទះយកបរោយអូអូនេះមើលគាត់ប្រាប់យកចែកគេនេះយកផ្ទះយកផ្ទះហាំងាក់ផ្ទះបែបឡើងនេះដាំទឹកហ្នឹងយើងអត់ដឹងទេយកដឹងយកចាត់ដល់ភ្លក់ទេយើងបើកភ្លើងតែមើលសិនបើកភ្លើងបាទដាក់ទឹកមកបើកទឹកមកយកផ្ទះដាក់ទឹក
ឲ្យបើកព្រឹងទៅបិទព្រឹងបើកសកាត់វាឲ្យកាច់ហីយេអត់ចេះបើកកាន់យ៉ាស់ទេម៉េចអីបានហើយបងបានហើយចេះបើកព្រឹងខ្លាំងនេះមកចេះអីឆេញមកបកងយើងបកងនេះនេះខ្លាំងអានេះខ្លាំងយកបកងលាងសម្អាតទៀតឆាបប្រាប់ផងទឹកដាំមិនម៉ាំងឃើញក៏ដាំទឹកមិនតិចទេដាំមើលមកមកសោកង2ហ្នឹងអើដាំកាត់ទៅនេះទឹកមិនតិចនោះអត់បានហើយបានហើយអីឆៅអីយកអ្នកខ្លួនហ្នឹងសៅរត់ឌីអូកង2កកង2ពីជែងមានតែចោលកង2ខ្ញុំយើងកពើគូប្រហែលយកយកខ្ញុំហ្នឹងបងទឹកដាក់អំបិលលួចអំបិលមិនតិចបានហើយអត់ដាក់ទេលួចខុសពីដាក់អូប្រហែលជាឆ្ងាញ់ហើយមកទៅមកព្រឿនបាទឆ្ងាញ់ញ៉ាំកូនងាំបាទទៅទៅទៅលួយអំបានហើយលួយចាំទៅហើយមិនតែប៉ុណ្ណោះទឹកពុះនៅទឹកនៅហ្នឹងច្រើនមកដាក់កងអស់មកទឹកពុះនឹងចាំស្រោបកងទឹកពុះឲ្យស្រោបកងមកហ្នឹងយកអាគ្រឿងបេសាច់យើងនឹងខាងក្រោមណែយើងនេះយកមកហាន់មកមានស្លឹកក្រូចសើចមានម្ទេសដៃនាងមានខ្ជាយខ្ទឹមសម្រេចនេះស្លឹកម្រះព្រៅជីងបងក៏មានម្ទេសដៃនាងអាខ្ជាយមានសពខ្ជាយម្ទេសដៃនាងយើងហាន់វាស្លាយស្លាយមកណាចាបងហើយសម្រាប់ផ្លាក់ក្រូចសើចក៏យើងហាន់វាដែរបកវាស្អាតលឿនបន្តិចមកគ្រឿងខ្ញុំខំខ្ញុំខ្ញុំអត់បាននេះទេខ្ញុំមិននេះទេខ្ញុំសុំតែមកមើលទេខ្ញុំអត់ហ៊ានជួយទេយកដាច់ចំណៃរាប់ខែហើយញ៉ាំតិចមុតដៃយ៉ាត់យ៉ាយយ៉ាត់មុតដៃព្រោះវាអត់ទទួលហោះត្រូវទេអត់ទេអាចក្រាហ្នឹងវាមិនសូវក្តៅមែនតើអានេះផ្លឹងផ្សោយឯងបងអានោះផ្លឹងធំណាស់ទៅចាម៉េចតាក់យូម៉េចនៅបងនៅអើយបងធំម៉េចលោកអើយយើងនឹងធ្វើហ្នឹងបងអានេះហាន់ដាក់អាហាន់ហើយស្រាប់ហ្នឹងមែនណាយកឡើងអារ៉ាមកបងដាក់អីទៀតបងយកក្លៀនខ្លួនតាក់ពូនហើយយកយកខ្ទះសម្រាប់ឆាបកងមួយមកពេលនេះ no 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 oh no no យកដាក់ខ្ញុំមួយអូនរយៈពេល15នាទីឥឡូវអស់4នាទីបាត់ហើយហ្នឹងបកងនៅលើព្រឹកព្រឹកឡើយងាត់ហើយចង់សួរបងយះបកងមុននេះញ៉ាំឆ្អែតទេបងក្រាន់ទេថែមប៉ុណ្្នឹង5ដងទៀតយះនោះដាក់ពូនហើយតាសួរបងយះបាត់ភ្លើងខ្មៅផងក្ហមផងអានឹងស្អីទេបងគ្រឿនណាបងខ្មៅស្មៃយ៉ាចាបងចាមានបេះព្រះព្រៅជីងបងហើយនៅដល់ដល់ទឹកត្រីបេះវាຕົកម្ដងមកទៅហើយជាមួយអូសើគ្រឿងផ្សំផងមនុស្សសាទេមែនទេបានបានបានបេះព្រះព្រៅបេះព្រះព្រៅជីងបងបេះព្រះព្រៅជីងបងចាអមែនណាគ្រឿនបានអើបើសិនជីបានបកងល្អយ៉ាងនេះយកសាគិតថាចេះបែរណាបែរណានៅខាមកណ្ដាលហ្នឹងស្បែកដែរណាត្រូវហ្មងទៅភីភីយកទៅវិញគេចាប់មកទីកលភុះភុះម៉េចអ่ะចាបងចាបែរណាបែរណានៅបងឡើងសួរដូចឆោតយកដែរធ្លាប់ប៉ូលីសរបស់ចិត្តកលអត់ទេធ្លាប់ចាស់ទីរកភីភីដល់ណាហើយទឹកពូហើយទឹកពូហើយដាក់បកងចូលហើយតើដាក់កងចូលហើយយ៉ាត់សោះយូពេកអស់សាច់កងយកយំឡើយមកលមមកព្រោះយើងនៅឆាវាទៀតណាចាំមើលថ្ងៃនេះពនាងធ្វើចំអិនមហោបបកងឲ្យសោយហីចាំសោយទៅកំកងចាញ់ញ៉ាំបកងត្រង់ហើយត្រង់ហើយតែរែបើកមកយើងដាក់ខ្លាញ់បន្តិចមករំលីងខ្ទឹមសតិចមកបងដាក់ខ្លាញ់ហ្នឹងដៃទៀតអូខេដាក់ខ្ទឹមសហើយអាគ្រឿងដែលយើងហាន់មិញមានពីពីមុខហ្នឹងមានទេដៃនាងជាយខ្ទឹមសហ្នឹងរំលីងវាតិចមកអាយ៉ាធ្វើអើយ៉ាចាំតែភ្លក់ដល់ព្រោះពលយ៉ាទៀតឯងវាឈ្ងុយមកបងដាក់អីទៀតដាក់
ឥឡូវលេងឈ្ងុយនៅបងលេងឈ្ងុយហើយបងលេងបងអើយលេងគ្រឿងឲ្យដៃទៀតលួចម្សៅរ៉ូឌីបន្តិចកោបន្តិចប្រេងខ្យងបន្តិចចុងក្រោយលួចទឹកត្រីបន្តិចឲ្យក្លិនឈ្ងុយដល់យកបន្តិចរឿនអើយបើសិនជាឆ្អិនហើយមិនបាច់មកដល់ទេមិនឃើញដល់ទេហើយដល់អាឆ្ងាញ់ហើយយើងបកងហើយមានមហូបសាច់ធម្មតាណាអីចុងភៅធ្វើឲ្យសិនតែប៉ានាងថាបាទឆាប់ចាំបាទបាទបកងនៅឆៅបកងអត់ឆៅឯងបើកភ្លើឲ្យមានណាមិនទាន់ដាក់បកងចូលទេណាដាក់បកងហ៎នៅចាំអឺខ្ញុំលឺថាដាក់បកងចូលឆាហ្នឹងហ្នឹងឲ្យគាត់ដាក់ចូលម្ដងអូយយូរណាស់ព្រឿនអើយយ៉ាក់កោពូអើយអាចនំប៉ាំងមួយមិនទាន់ចាក់ទៀតហើយបាទជីហើយហ្នឹងមែនហៅដាក់ចូលគ្នាមែនដាក់តាមក្រោយឥឡូវបកងសំខាន់បកងឲ្យលីងមួយគ្រឿងយើងអាចឆ្លួតតែមកដូចជាបកងឆាមរះប្រើបន្តិចសដែកអីគេបងមែនប្រើជីបងយើងលួចតាមក្រោយឆាតាមត្រឡប់ដាក់ដូចដាក់ចានចេញមកចាយើងគាត់ដឹងថាមហូបមួយមុំឈ្មោះអីទេគាត់ដឹងថាមានបកងឲ្យរះប្រើដូចឆាក្តៅបកងមកឆាគ្រឿងប្រកងសវឹងអូបកងប្រវងចាយ៉ាងណាឆ្លោះសវឹងនេះញ៉ាំទៀតបន្តិចទៀតនេះចាបាទឲ្យយកស្គាល់រសជាតិសវឹងនេះលោកម្ដងយកយកមកអានេះមកអានេះយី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 ទៅវិញទៅវិញជិះលមោះសោះហ្នឹងនិយាយពីកាច់អើយកាច់ចានហើយចានហើយបងចានហើយខ្លៃចម្លែកមែនបងអីមកទៅណាបានទៅបានត្រូវមកផ្ទះហ្នឹងឡើងហើយបងលើចានហ្នឹងអុយបកែមកអុយបកែមកអីយ៉ាតៃឡោមែនអូយ៉ាក់មករឿងយ៉ាក់កុំស្អីគេគេមកហូបពេកទឹកមាត់យ៉ាក់ច្រើនណាមកតែបើឈ្ងុយចឹងយ៉ាក់ឈប់ហូបអាសត្វព្រៃខ្លាតម្រៃឆ្លុះលំមាក់អីទុកហូបឲ្យខ្លួនតែច្រើនខ្លួនមើលហូបហើយចាប់ពីថ្ងៃនេះទៅអញ្ចឹងពីមុនមកហូបអូពីមុនមកឆៃក្រាស់អញ្ចឹងសត្វព្រៃលោះពីក្នុងព្រៃគឺរសារយ៉ាក់ហ្នឹងហើយបាទដោយពេលយល់អំពីច្បាប់ទម្លាប់អំពីនីតិធានកណ្ដាលមនុស្សលោកគេអភិរិយតាមពីព្រៃឈើយើងល្អល្អប្រមាណសត្វគោព្រៃទន្សោងទាំងឡាយនេះដែលស្ទើរទៅផុតពូជនោះពេលនេះយ៉ាក់បានរៀនច្បាប់ទម្លាប់ពីមនុស្សលោកបានច្រើនដែរឈប់ហូបទៅទូរហូបក៏គ្មានដែរឡើងអស់ហើយពេកបាទសល់ពេលតែ2នាទីទេបាទសម្រាប់បងប្អូននៅទស្សនាជាទីស្រឡាញ់មកថាឥឡូវការចម្អិនម្ហូបរបស់ក្រុមទី1ប្អូនស្រីដែលទូអង្គប្រនាងក្នុងរខមសៈកំពុងតែចម្អិនយ៉ាងមានយកដូចជារសជាតិយ៉ាងស្មឹកឆ្ងាញ់បាទជាមួយនឹងបង្កងឆាឆាគ្រឿងឆាក្តៅឆាគ្រឿងសវឹងហ៎ឆាគ្រឿងសវឹងបាទបង្កងឆាគ្រឿងសវឹងឲ្យយកព្រៃពិសានៅក្នុងកម្មវិធីចាដូចថែបបាទរត់ជូនតែម្ដងមកសល់50វិនាទីបាទតើលឿនបងខ្ញុំដាច់អត់ជើងដាក់ម្ទេសដាក់ម្ទេសលើមកគ្រាប់ផងហើយជីម្បងមកតងផងអូយវាហីយ៉ាអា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 យ៉ាអូយម្ទេសមកគ្រាប់បងហើយដាក់មកគ្រាប់ទៅ10 9 8 7 6 5 4 3 2 1បាទអបអរសាទរក្រុមទី1បាទអេមេមេមបាទជម្រាបសួរចាបាទអរគុណច្រើនដែលបានចូលរួមកម្មវិធីរបស់យើងមកជាលើកទី100ទី200មើលមើលនេះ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 ប៉ណ្ណឹងអាចយកទូយកបានទេមើលទៅយកអាចទូយកបានតែគាត់ណាបកងយើងរៀងដូចឆៅហ៎ស្ទើស្ទើតែអីយកគាត់ធ្លាប់ញ៉ាំហោចៅយកហោចៅទៅហៅបកងគេញ៉ាំតែឆៅឆៅតែ
ឥឡូវទទួលយកបានហើយប្រហែល 100% ចា 100% 100% បាទអបអសាទរបាទមានថាមានការពេញចិត្តពីឆាប់ខ្លាំងមែនទែនសម្រាប់បងអូនស្រីដែលជាក្រុមទី1រៀបបងក្នុងហ្នឹងឲ្យដែរឆាប់បងរៀបឆាប់បងមែនទេព្រៀមអូនចាំញ៉ាំណាព្រៀមបងដាក់ទៅញ៉ាំជើងតិចមកណាព្រៀមគឺជាបត់មិនបាច់លៀងទេព្រៃបត់យករស់ដងគាត់ធ្វើមហូបព្រៃអីនឹងព្រៃអីគាត់ណៃលៀងទេបងប្អូនជាទីស្រឡាញ់បាទយើងចង់ដល់វគ្គចំអិនហូបរបស់ក្រុមទី2បាទរយៈពេល15នាទីពីកម្មវិធីឆាដូចឆាបសូមចាប់តាមអូនប្រុសយកឆ្នាំទឹកឆ្នាំទឹកដូចវគ្គគេមុនហ្នឹងអូនឯងទៅណាឆ្នាំអូនមុនឆ្នាំដូចគាត់អត់អូនឆ្នាំមើលមើលឆ្នាំនេះឆ្នាំសអាជ្រៅអូនឲ្យថាវឲ្យថាវហើយណៅហើយណៅអឺអូដាក់ដាំឲ្យឆេះហើយអឺយើងទៅដាក់ខ្លាញ់ដាក់ដាំទឹកហើយដាក់ខ្លាញ់បាក់ភ្លើងក្តៅអឺបាទយកកង់នឹងទៅលាងឲ្យស្អាតទំលែងដូចកាចមិនលែងបងហើយណៅហើយណៅណាទំលែងកាចជាងម៉ែខ្ញុំទៀតបាយដល់រត់ដល់បងអត់អីទេកូនក្បាត់យើងឯងតើប្រាប់តើប្រើរឿងកាច់ទេបានយើងស្រួលប្រើបានឆាប់ចេះឆាប់ចាំលៀងកង់ណៅពងលៀងពងលៀងបកងចាពិបាកណាបងអើយបងឆែបអើយដោយសារចេះគាត់ធ្វើមហូបមិនមែនស្លៀកធម្មតាណាត្រង់ទឹងលខោនហើយធ្ងន់ធ្ងន់ណាកបកបាំងបាញ់ចរិតនេះអាមកកត់ពីលើនេះខ្លោចខ្ទេខ្លោចខ្ទេមិនស្រួលទេដាក់ខ្លាញ់ចូលក្ដាស់សិនមកប្រើបងអូមកទៅព្រិជ្ជបត់មិនដែរចូលជាកានជើងឆ្នាំទេមិនទៅនោះដាក់ហាន់ចូលមិនដែរទៅពុះនៅទឹកនៅឆ្នាំហ្នឹងទឹកធំដាក់ដាំមាញ់ចូលពុះនៅលឿនលឿនទៀតដល់ម៉ោងហើយបាទបើឆែកបាយនៅក្នុងស្រួលគាត់ប្រាក់ប្រើគេគេទៅធ្វើវាពិបាកអូមិនដាក់ហាន់អស់មកដបបដហើយចេញទីពេកអឺមកខឿនអើយខឿនបាទយូរយូរមកអើយពុះចាំដាក់អំបិលមែនហ្នឹងតែដាក់អំបិលហើយក៏បានដែរចាំទឹកពុះចាំដាក់ប្រមបាយផ្ទះមកហើយអត់ទេដាក់បន្តិចបានហើយណាកំដាក់ច្រើនដល់ត្រៃអំបិលបន្តិចបានហើយកំដាក់ច្រើនអានឹងយើងនេះបើដាក់ស្ករនឹងបើអំបិលថាវ៉ៃបើអំបិលអញនោះអំបិលមកឡោអាផ្ទះក្តៅហើយផ្ទះផ្ទះបាក់ខ្លាញ់ក្តៅណោខ្លៅក្តៅហើយក្តៅហើយអឺដាក់ម្រះប្រុសកំពងវាស្រួយនោះដាក់ម្រះប្រុសកំពងវាស្រួយម្រះប្រុសអត់លើបលើបមកតែឆ្រែងមកចាំបាក់បុកលឿនលឿនបាទដោយសារយើងធ្វើមានពេលវេលាអញ្ចឹងហើយតាយឺតយើងអត់តន់ពេលគេយើងឆៅទៀតឡើយព្រៀមបងសូមហៅឲ្យដែរឆាបកងរៀបឆាបកងមែនទេព្រៀមអូនចាំញ៉ាំណាព្រៀមបងដាក់ទៅញ៉ាំញ៉ប់ជើងតិចមកណាព្រៀមព្រៃច្បတ်មិនបាច់លៀងទេព្រៃច្បတ်យករស់ដងគាត់ធ្វើមហូបព្រៃអីនឹងព្រៃអីគាត់ណៃលៀងទេតពួយតពួយបងស្រីនេះធ្វើមួយទៀតដាក់បង្គាចូលដាក់បង្គាចូលឲ្យយើងបេះហ្នឹងអត់ខ្លាញ់ខ្លាញ់អស់នេះខ្លាញ់ព្រឹងណាបាទមើលទៅម៉េះអាស្លឹកនឹងកបតចោលនេះដាក់មេឃម៉េចយកជ្រាក់នេះអើយខ្ញុំដឹងហើយចង់ផ្ទៃអ្នកធ្វើនឹងនឹងនឹងស្មៃស្រុកគេចោលហើយមកបោកខ្ទឹមគេអត់ចេះអត់មកបោកខ្ទឹមមកបាក់ណាស់អត់តែដិតធ្លាប់ណាស់អីទៀតមើលអីទៀតមើលមើលយ៉ាតែខ្ញុំមិនបោកហូបស្រាប់ដល់យើងតែមកធ្វើខ្ញុំធ្វើធ្លាប់នៅក្នុងណាណាយទុកដាំខ្ទឹមហ៎ចាំចាំស្លចាំថែមពងណោមរៀបប្រងត្រាប្រៅដាក់អាយដាក់អាយ
្ទេសដំមែនបងម្ទេសដំឯងហាន់ហាន់វាល្អិតដូចខ្ទឹមហ៎ចាំអូយរងអូយរងតោះទីអស់ហើយប្រិយបងបើថយខ្លួននេះមកហើយខ្លាំងណាស់យាយអើយដល់មកច្រើនទៅគ្រឿងហើយដល់យាយមកទឿនចង់ភៅខ្ញុំមិនដឹងទេខ្ញុំអ្នកធ្វើផងត្រូវវាយត្រូវធាក់អីវាយធាក់ចង់ភៅនេះមកខ្ញុំមិនដឹងទេខ្ញុំសុំតែមើលហើយអេវាកាន់ថើបរីកកុំណាអូប្រេកកុំណាខ្លាំងណាស់ហើយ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 មើលតែព្រោះមកហើយទៅអូលោកតែលោកមកយាយទៅបោកទៀតចុះទៀតហើយបងមកតែដាក់មួយស្ទឹមមែនតែឯងដាក់ទុកវាមកដុំសិនទៅហើយមើលបកកយកលៀនយកមកជួយសិនអូលៀនជួយហើយអានេះបងតំឲ្យដាក់ទៀតហើយដាក់ទេមដាក់ម្ទេសបំពងវាឆ្ងុយសិនទៅដាក់ទេមឲ្យដាក់ម្ទេសតាចាំបន្តិចអត់ដាក់ទីឯណាបងបានណាព្រោះទៅដល់មកហើយចាំដល់មកហើយតាមប្រតិបត្តិតែចាអូឆេបឆេបដាក់ម្ទេសឈួលយាយអូនដាក់ច្រើនពេកដល់នេះដាក់តិចតិចយាយប្រៃដាក់ពេញខ្ជើងទៀតចាតិចតិចសាណាគុណចេះទាំងត្រូវឯងទាំងរ៉េអឺ DJ អមីទឹកសាវដាក់តិចតិចហើយលុយទឹកតិចហោះលុយដាក់កោគ្រឿងវាឆ្កែខ្ញុំដាក់ពាគីចូលហើយគ្រឿងក្រៅស្លោសិនលុយដាក់អីដាក់ធម្មតាខ្លិចខ្លាចគេឃើញគេចាប់មែនទៅដាក់ពេញខ្ជើងដាក់រត់ឌីដាក់អីទៀតពេញខ្ជើងរត់ឌីដាក់ស្កល់នៅនៅស្កល់នៅស្កល់តិចផងដាក់អំបិលដល់ដាក់អំបិលនោះអើខ្ទេះឆាំពងម្រេចប្រៅនោះនៅឆាន់ហើយចាប់ចាំពងមកជាងហៀងអូអានឹងពងផ្សេងមែនពងផ្សេងពងវាឲ្យស្រួយសិនរឿងកាច់នេះមកឆាប់ចូលអើខ្មោចឲ្យប្រៃនឹងហិលយ៉ាក់មួយគ្រឿនខ្ញុំអត់ដឹងតែភ្លក់មើលមកតោះនេះមើលតែតោះនេះភ្លក់មកយ៉ាងនេះគឺហិលប្រៃផ្អែមភ្លក់មិនមើលកំពុងកដៅឡងចង់ឆេះឆ្នាំងនេះដាក់ខ្លាញ់ចូលទៀតកំភ្លេចបងម្រេចប្រៅហ៎ឆេះឆ្នាំងមួយទៀតកំពងម្រេចប្រៅមែនចាបងហើយតែបងនេះមិនស្ទើខ្លាញ់ហូតដឹងឃើញញត់ខ្លាញ់ញត់ខ្លាញ់ជួយឲ្យដាក់មកគេចូលដាក់ខ្លាញ់ដាក់មកគេចូលអូខេៗនឹងជួយឲ្យជួយឲ្យតាមទស្សនាចង់ដឹងថាបងវាស្រួយហ៎មហោមមុខនេះមានឈ្មោះអ្វីហើយគេធ្វើរបៀបនេះឆ្ងាញ់ឬក៏អត់ហើយបងប្អូនអាចអនុវត្តនៅផ្ទះបានបាទតែមិនបាច់ស្រីតាមអ្នកធ្វើនេះបាទប្រហែលអស់បាទដាក់ដងហើមហ
ើយនៅដាក់ចានន័យឆែន័យចាំតិចព្រាមមកមិនញ៉ាំហើយនៅអមមិនព្រាមអូនទៅបន្ទប់ទឹកអូ no អូយទំនងខ្លាំងណាស់នៅនៅស្ងាញ់ចាតិគួរតិគួរដៃខ្លះគេឆាបធៀបធៀបបកងដាក់ដាក់ចានឲ្យដាក់ជីអណាស់បៅណាស់ទៅនេះដាក់មិនស្អាតដាក់ព្រោះពីលើចាចាអូនអូយបកងដាក់ចានឲ្យអញ្ចឹងសម្រាប់ប្រើធ្វើមកទៀតទៅប្រោនយពីលើបកងដាក់ដាក់ដាក់លើបកងឲ្យដាក់លើបកងឲ្យសម្រាប់ប្រើប្រោដាក់មានលើបកងដាក់ចានដាក់ឲ្យដាក់ឲ្យដាក់ឲ្យហើយហើយបាទសល់30វិនាទីអាយខំទេហាន់ដៃលើហើយ30វិនាទី20វិនាទីចុងក្រោយដើម្បីការចំឡងហូបរបស់ពួកយើងសល់10វិនាទី9 8 7 6 5 4 3 2 1អស់ម៉ោងបាទដល់ពេលអស់ម៉ោងហាន់ទៀតផ្លាស់ម៉ោងបោះលើពីយកបណ្ដោយអូចាស់នេះមកហើយបាទជំរាបសួរអីអត់បានហៅមកបណ្ដោយនេះគឺបងស្រីចាបងស្រីមានឈ្មោះអ្វីដែរឈ្មោះគឹមឡាយគឹមឡាយជាបេក្ខភាពក្នុងកម្មវិធីមកសិឆេះដល់កាលទី42 42ពីរទឹកដៃនៃប្រតិបត្តិចំបានហូបលឿនពេកមិនដែរចាប់អត់អីចាំមើលរសជាតិរសជាតិចាមហូបនេះដែលមានឈ្មោះថាអ្វីដែរចាប់បង្គាឆាម្រេចប្រៅដូចគ្នាដូចគេបែបមុនដែរណាកងបង្កងឆាម្រេចប្រៅអូឆាប់មិនទៅម៉ានដែរទេចឹងនោះមើលឃើញមកកងថាបង្គាហើយបង្កងថាគ្រឿងស្វាងចឹងហើយជាបានហើយចំបានភាគរយចាប់ចាំមើលរសជាតិសិនចាំរសជាតិសិនចាហើយអារម្មណ៍ផ្ទាល់របស់បងប្រុសរាជបុត្រទូអង្គក្នុងលក្ខណៈសាសយើងអារម្មណ៍មហុំមិញតើអារម្មណ៍បែបណាដែរមានអារម្មណ៍ថាភ័យហើយជាពិសេសម៉ោងពេលវេលាគឺត្រូវបង្ខំយើងឲ្យលឿនបាទតែយើងធ្វើវិញយើងគិតថាយើងធ្វើបានល្អទេគិតថាអត់ទាន់នឹងច្បាស់ដែរចាំមើលតែច្បាស់ទេច្បាស់ដែរបាទបងប្អូនជាទីស្រឡាញ់មកឃើញថាឥឡូវនេះទាំងវគ្គ1និងវគ្គ2បានចំអិនរួចអស់ហើយជាមួយនឹងមហុំនេះឈ្មោះថាបងកងឆាម្រះប្រៅចង់ដឹងថារសជាតិយ៉ាងណាបាទយេបោះលក់យេចឹងទៅចុះជាស្រ័យគូបាទខ្ញុំលេងសាច់អីគូក៏មកកាន់ខ្ញុំតែដឹងតែបងប្អូនគូមកកាន់ខ្ញុំបាទយើងជាសូខ្លីៗគេថាឲ្យយើងយកសម្ពាធនេះមកបង្ហាញគាត់ថាឥឡូវយើងកំពុងចូលទ្រង់លក្ខណៈសាហើយហើយវាក់ភ្លុកមហូបមហាជនប្រជាជនលោកយល់ណាស់បាទបងប្អូនឃើញចូលទៅក្លកប៉ែងធ្វើយ៉ាងណាបង្កបរិយាកាសឲ្យសบายរីបាទរីបាទបាទឥឡូវលោកគ្រូបាទភ្លុកមុនជាមួយបងយាក់ភ្លុកមុនដូចគ្នាបាទភ្លុកមុនដើម្បីបង្ហាញពីស្នាដៃរបស់កូនសិស្សទាំងសងខាងបាទហើយមោទនភាពណាស់ដែលបងប្អូនផ្នែកលខោភាសាប៉ុន្តែពេលនេះបញ្ចេញសមត្ថភាពក្នុងការប្រកួតប្រជែងទៅធ្វើអូបងកងបងកងឆាម្រះប្រៅលោកគ្រូបងកងឆាម្រះប្រៅហើយនៅបងកងឆាគ្រឿងស្រវឹងក៏ប៉ុន្តែដើម្បីមនុស្សលោកធ្លាប់ថាឲ្យអត្តភាពទៅយៈសិនបាទដើម្បីយៈធ្លាប់ថាឆៃឆៅសាច់ឆៅបាទប្រិយប្រឹក្សាលេតាវល់ឥឡូវមកថាមនុស្សលោកតាមមានរសជាតិបែបណាជាមើយៈលក់ក្លុកបាទយៈហ្នឹងយើងលោឡាហើយយៈហើយយៈហើយ
ថែវបាទអញ្ចឹងធ្វើការពលយ៉ាងមានមតិយ៉ាងណាបាទបងក្រឿនគាត់ថាលឺមហូបទាំងពីរមិញខាងនេះគឺជាបង្កងមរៈប្រើខាងនេះជាបង្កងគ្រឿងស្រវឹងប៉ុន្តែបើយកហូបអង្កងគ្រឿងស្រវឹងនេះអត់ស្រវឹងទេអីចង់ស៊ូបង្ក្រឿនថាអញ្ចឹងគាត់ឈ្មោះហូបអឺបើជាក់ស្ដែងសំខាន់លើបរិមាណនៃយកដែលធ្លាប់ដាក់បានប្រមាណកំប៉ុងជាចាំបាច់ជាអចិន្ត្រៃយ៍បើយើងមិនអញ្ចឹងយើងសំគ្រឿងតែយើងដាក់ស្រាក្រហមចូលតែមួយបន្តិចទេដើម្បីយករសជាតិចា៎បាទកាប់ទឹកជាឆ្អាមអញ្ចឹងទេបាទថែមបន្ថមសម្រាប់គ្រឿងម្ហូបមែនទេបាទបាទបើអញ្ចឹងយកសុំភ្លុកសិនហើយបាទភ្លុកចុះលោកពូយកប៉ិនភ្លុកតិចតិចបាទភ្លុកមើលមនុស្សសាផងចាំមនុស្សសាវ៉ៃទៅមួយម៉ាត់យកនឹងអស់ឥឡូវដល់នេះយកបេះយកស្នុកភ្លក់នៅទុកសាច់ឲ្យខ្ញុំលុសាអ្នកភ្លក់ចំយកដៃយ៉ាងមកដល់ហើយដៃទៅចឹងអញ្ចឹងគាត់ទៅតាមណាអីក៏បានដែរបាទពឹកពឹកមកឆ្អិនល្អអូអូហូបចឹងមកដល់ហើយហូបនឹងឯងមកជាតិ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 អីយ៉ាយកថាជាតិឲ្យបកងឆៅឥឡូវបាទបរិជ្ជបុតម្ដងអត់ភ្លុកបកងទេណាបងសាសាបន្លែសិនបន្លែបន្លែទៅសុខភាពល្អដឹងណាបកងឆៅបាទដកឃ្លាថាភ្លុកបន្លែទៅសុខភាពល្អបងហើយមានឯងបងជាតិជាតិផកគេមែនសាបកែធ្វើម្ហូបណាដែរបកងហើយបាទអាចទទួលយកបានអាចទទួលយកបានបាទទទួលយកបានហើយមិនដឹងយកទុកណាតែបើសិនជាយើងធ្វើត្រូវតាមតម្រងគ្រឿងគេផ្សំបានច្បាស់លាស់ត្រឹមត្រូវគឺឆ្ងាញ់មកមុខនេះបាទវាអញ្ចឹងយើងអាចរួមគ្នាភ្លក់អស់គ្នាដើម្បីដឹងពីរសជាតិទឹកដៃរបស់បនាងបនាងចាស់បាទភ្លក់ដល់ឆ្ងាញ់តើភ្លក់ផងភ្លក់របស់គ្នាទៅរោចទៅចាប់ឲ្យបន្ទុកបាទអូនទៅតាមក្រោយអូមិនមួយបន្លែមួយជាមួយសាច់ទេស្នាដៃកូនក្រុមផងចាដើម្បីដឹងកកនៅងើមងើមនៅងើមងើមបកបាច់ឆាឈីនេះឆៃឆៅផងជាតិនិងផងជាតិចាខ្ញុំចាំភ្លក់ខាងនេះហ៎ផងគ្រឿងខាងនោះចាខ្ញុំសុំខាងនេះហើយចាបងគ្រឿងចាចាបានបានហ្មងចាឆាស្រីចាចាងាញ់ណាស្នាដៃកូនក្រុមងាញ់មែនចាឥឡូវសុំភ្លក់ខាងក្រុមទី2ម្ដងអាយ៉ាភ្លុកខាងក្រុមទី2ម្ដងយ៉ាចាខាងប្រើលីបត់សុភាបងសំបងដាក់ព្រឹបព្រឹបបងចាដើម្បីយើងបាច់ចំណាយគុណភាពខាងខាងណាទឹកដៃល្អជាងអូនអាចទៅបានដៃខ្លួនឯងទេរីបត់លុះហើយចាណងណងណងទៅចឹងទៅទៅចឹងទៅយើងមានអីទៅក្រឹបក្រំអីច្បាស់លុយខ្លាំងទេគាត់ថាយើងចង់ដឹងពីសមត្ថភាពនៃការចំណិនមហោមទៅបងឲ្យជឿជឿលក់លក់បងលក់ចាស់បងលក់ចាស់ខ្ញុំសុំលក់សាច់ចាស់តដៃតែបានណាបាទបាទដៃបាទដៃតែទឹកលឿនអឺរបស់ជាតិផ្អែមខ្លាំងក្នុងគ្រឿងជូរអែមខ្លាំងលក់ឲ្យឆ្ងាញ់មិនសោចចឹងលោកបងយាលក់ឲ្យសោចមានកោមានអ្វីដែរចាអានោះមានជាតិមួយយ៉ាងប៉ុន្តែរឿងប្រៃបន្តិចប៉ុន្តែបើមានបាយឆ្ងាញ់ចាចានេះរឿងសាបត្រូវប៉ុន្តែរឿងឆៅបាទឥឡូវបាទសូមឲ្យលោកគ្រូដូចជាបងយ៉ាបង្ហាញនៅចំណាប់អារម្មណ៍ក៏ដូចជាអាចបែរតម្លៃបានថាទាំងពីរក្រុមក្រុមមួយណាដែលថាធ្វើទៅរឿងល្អប្រសើរជាងបាទសូមកោតសរសើរបងប្អូនទាំងពីរដែលមានសមត្ថភាពក្នុងការបាទចំអិនម្ហូបអាហារណាបាទដើម្បីអីនេះគឺជាការកម្មវិធីមួយលើកទីពោះលើមហោបាហាររបស់ខ្មែរយើងនឹងសមត្ថភាពបងប្អូនដែលមានជំនាញ
ហើយខ្លោះទៅសម្ដែងដាក់ខោនៅនេះមកធ្វើមហោបដើម្បីឲ្យបងប្អូនយើងទទួលទានបាទហើយសម្រាប់ខ្ញុំខ្ញុំយល់ឃើញថាបងប្អូនខាងនេះគឺមានរសជាតិល្អជាងរសជាតិល្អជាងបាទបាទអញ្ចឹងលោកគ្រូយ៉ាបាទសម្រាប់ខ្ញុំវិញឃើញថាផ្លាប់ដោពីមហូបធ្លាប់តែហូបឆៅបាទក្នុងព្រៃក្នុងព្រៃប្រឹក្សាលតាវ៉ជ្រោះជ្រងច្រឡងដងភ្នំទាំងឡាយពេលនេះដោយមានការច្បាប់នៃការអភិរក្សសត្វព្រៃព្រមទាំងអភិរក្សព្រៃប្រឹក្សាបាទដូច្នេះខ្ញុំរៀនច្បាប់ទម្លាប់ទៅតាមមនុស្សសាអាចទទួលយកបានឃើញថាមហូបមនុស្សសាទាំងអស់បាននេះអនុវត្តនឹងបានឲ្យរូបខ្ញុំបានពិសានេះពិតជាអាចទទួលយកបានទាំងពីរនេះដឹងហើយអញ្ចឹងថាដល់ឆ្ងាញ់ឆ្ងាញ់ទាំងពីរគ្នាដូចគ្នាអញ្ចឹងបងប្រុសបងប្រាប់ខ្ញុំគឺខាងនេះរៀងស្ទើរបន្តិចបាទតែខាងនេះរៀងឆ្ងាញ់ត្រឹកចិត្តអានោះសម្រាប់ចំបាទសម្រាប់បងយកស្មើគ្នាយកស្មើគ្នាស្មើបើខ្ញុំហួររសជាតិខ្ញុំថាខាងបងស្រីរៀងឆ្ងាញ់ជាងមែនតែរសជាតិខាងនោះរៀងតែមកបន្តិចបានបើសិនជាឲ្យថាមកសំរុំមកស្រស់ស្អាតគឺខាងនេះស្រស់ស្អាតជាងអត់ជាងគេឆ្អិនជាងបាទឥឡូវបងប្រុសថាស្មើគ្នាតែម្ដងបាទស្មើគ្នាចាស់បាទអរគុណណាស់បាទនៃការចូលរួមពីឆាបឆាទាំងពីរក៏ដូចជាលោកគ្រូហើយនឹងលោកគ្រូបាទតួអង្គយៈក៏ដូចជាខ្ញុំបាទទាំងពីរនេះព្រោះការនិយាយស្ដីមានការខុសឆ្គងអីយ៉ាងណាក៏សូមអធិស្ឋានណាបងហើយបងមានអ្វីជាចំណាប់អារម្មណ៍ពេលនេះដែរបងបាទសម្រាប់ខ្ញុំក៏សូមអរគុណម្ដងហើយម្ដងទៀតចំពោះស្ថានីយ៍ CTN ដែលជាការតែងតាំងផ្ដល់ឱកាសដល់ក្រមសិល្បៈល្ខោនបាសាក់បារាណខ្មែរយើងក្នុងការរំលឹកជាពិសេសបងអូនដែលជាថ្នាក់ដឹកនាំក្នុងការផលិតកម្មវិធីណាបានជំរុញលើទស្សនវិជ្ជាល្ខោនបាសាក់ឲ្យផ្សារភ្ជាប់នឹងកម្មវិធីសម័យបច្ចេកទេសជាពិសេសកម្មវិធីមហោបាទបងបានមហាជនប្រជាជនជាទីមន្ត្រីថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់សម្ដេចព្រះអាដាមជាទីគោរពបាទយើងខ្ញុំសម្ដែងទៅការនិយាយមិនសមលក្ខណៈគឺការស្លៀកពាក់អីចឹងមិនគួរគប្បីយ៉ាងណាក៏មានតែសុំខន្តីអភ័យទោសអ្វីវត្ថុបំណងយើងទាំងអស់គ្នានេះគឺដើម្បីលើកកម្ពស់មហោបមហាខ្មែរផងលើកកម្ពស់វិស័យវប្បធម៌ខ្មែរយើងឲ្យមានការរីកចម្រើនហើយសូមគាំទ្រសិល្បៈល្ខោនបារាណមានតែខ្មែរយើងជួយគ្នាវប្បធម៌រលត់ជាតិលាយវប្បធម៌ពុនរិទ្ធហើយជាតិយើងធំកើនប្រពៃនេះទំនៀមទម្លាប់អហោបមហាគឺថាមានកម្មវិធីច្រើនផ្នែកដឹកនាំលោកបង្កើតឲ្យមានអហោបមហាដូចជាទូបចុកអីខ្មែរយើងជំរុញយ៉ាងណាហើយថាច្នៃប្រឌិតរួមសំគ្នាដើម្បីលើកតម្កើងល្អៗគ្នាលោកគ្រូមិនត្រឹមតែបង្កើតកម្មវិធីសប្បាយគឺបង្កការចំណេះចេះដឹងដូចបងប្អូនបាទបងប្អូនពេកអីយ៉ាងមានទីកសលក្នុងការចំអិនដើម្បីរកនីតិវិធីធ្វើមិនច្នៃជាប្រហុកខ្មែរបាទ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 អរគុណណាបងអរគុណច្រើនអញ្ចឹងលោកគ្រូមានជាភ្លេងអីដើម្បីយើងបិទកម្មវិធីរបស់យើងនេះគ្រូមានបាទអញ្ចឹងសូមដាក់មកក្តាមគឺដើម្បីយើងរំសបាយហើយយើងចាត់បកម្មវិធីរបស់យើងបាទហើយក៏អរគុណទៅដល់បងប្អូនបាទទស្សនិកជនបាទតាមក្តាមទស្សនាកម្មវិធីរបស់យើងពីដើមដល់ចប់អរគុណច្រើនហើយជម្រាបលាបាទអរគុណណាស់